stand before its object គឺមានន័យថាវាឈរនៅពីមុខ object នេះ the book នឹងមានន័យថា object គេនឹងកិរិយាសព្ទអានឹងគឺជាប្រយោគ past tense ណាបងប្អូនខ្ញុំបានឲ្យណា I gave the book ខ្ញុំបានឲ្យសៀវភៅនឹងទៅតារា to តារាបាទអញ្ចឹងបងប្អូនឃើញ the book ហ៎ the book ដើរតួជា object ហើយ to នេះដើរតួជា preposition អានេះក៏ឲ្យឈ្មោះថា object ណាបងប្អូនអានេះ object ហើយអានេះ prep បាទអានេះ preposition អញ្ចឹង to នេះក៏ឲ្យឈ្មោះថា preposition preposition គឺទី1គឺដើរតួនៅពីមុខ object ណានៅពីមុខ object នៃកិរិយាសព្ទអូខេសូមគោរពជម្រាបសួរបាទបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយក preposition អាពាក្យនេះយើងអានអត់មានអាន preposition ទេយើងអាន preposition បាទ preposition ហ្នឹងមានន័យថាអយតនិបាតគឺមានន័យថាជាប្រភេទនៃពាក្យដែលវាតភ្ជាប់គ្នាបងប្អូនដើម្បីឲ្យវាស្ដាប់បានឧទាហរណ៍ថាថ្ងៃនេះខ្ញុំពីអ្នកបងប្អូនខ្ញុំកហើយនឹងបុគ្គលខអញ្ចឹងអានឹងឲ្យឈ្មោះថា clear ដែលវាភ្ជាប់គ្នាមានន័យថាជាប្រភេទនៃអយតនិបាតណាបាទអញ្ចឹងប្រភេទនៃ preposition នេះគឺបងប្អូនបានរៀនដោយច្រើនហើយយើងជាទូទៅយើងដឹងអំពី simple preposition ប៉ុន្តែអានេះគឺជាជំហានដំបូងហើយជំហានបន្តបន្ទាប់នេះទៀតនេះខ្ញុំនឹងយកពី preposition phrase preposition simple preposition បើប្រៀនបងប្អូនហើយវាមាន clear សំខាន់ពាក់ព័ន្ធជាមួយនឹង preposition អញ្ចឹងឲ្យបងប្អូនសំណុំពរឲ្យបងប្អូនមើលឲ្យដល់ចប់ទៅបានដឹងថាតើវាមានលក្ខណៈបែបយ៉ាងម៉េចខ្លះដែលយើងគួរតែចេះព្រោះអាហ្នឹងវាសំខាន់ដែរសម្រាប់វេយ្យាករណ៍ក្នុងការដែលបងប្អូនយកមកសិក្សាណាបាទអូខេអញ្ចឹង the preposition គឺអយតនិបាតខ្លឹមសារអត្ថន័យរបស់វាមានន័យថាម៉េចមានន័យថា a preposition is a word used before a noun pronoun or a gerund to connect this word to another បាទមានន័យថាម៉េចអយតនិបាតគឺជាពាក្យមួយណា is a word គឺជាពាក្យមួយ use before ដែលត្រូវបានប្រើប្រាស់មុន a noun មុននាម a pronoun សព្វនាម or gerund ឬក៏កិរិយាសព្ទ gerund verb gerund to connect this word ដើម្បីភ្ជាប់ពាក្យនេះ to connect this word ដើម្បីភ្ជាប់ពាក្យនេះ to another គឺទៅជាមួយនឹងពាក្យដទៃផ្សេងទៀតបាទអញ្ចឹងឧទាហរណ៍ថាម៉េចជាប់ទំនាក់ទំនងគ្នាយ៉ាងម៉េចឧទាហរណ៍ថា there is a horse in the field បាទ there is a horse in the field មានន័យថាម៉េចមានសេះមួយក្បាលនៅក្នុងស្រែអញ្ចឹង in នេះគឺឲ្យឈ្មោះថា preposition វាភ្ជាប់អីគេអា horse នេះគឺអីគេគឺជា noun អញ្ចឹងវាមានន័យថាវាភ្ជាប់ noun នេះគេនេះវាប្រើនៅពីមុខនាមឃើញទេបងប្អូនគឺវាភ្ជាប់បាទអូខេ she is speaking to you នាងកំពុងនិយាយទៅកាន់អ្នកនាងកំពុងនិយាយជាមួយអ្នកអញ្ចឹង speaking នេះគឺជា verb ហើយនេះគឺ to នេះ verb បញ្ជាក់ន័យទៅ pronoun ឃើញបងប្អូនមានន័យថាវាភ្ជាប់ទំនាក់ទំនងគឺពីពាក្យមួយទៅពាក្យដទៃផ្សេងទៀតអាហ្នឹងក៏ឲ្យឈ្មោះថា preposition យើងអាន preposition to in នេះក៏ឲ្យឈ្មោះថា preposition អញ្ចឹងបងប្អូនទៅចាំ preposition គឺជាប្រភេទនៃពាក្យដែលប្រើពីមុខនាមដើម្បីភ្ជាប់ជាមួយនឹងពាក្យមួយទៅកាន់ពាក្យមួយទៀតក៏ឲ្យឈ្មោះថា preposition តោះណាបងប្អូនបាទ note នេះគឺកំណត់ចំណាំបាទកំណត់ចំណាំ nouns pronouns or gerunds used after preposition are objects of preposition មានន័យថាម៉េចបាទមានន័យថាម៉េចគឺមានន័យថា noun ឬក៏ pronoun ឬក៏ gerund ហ្នឹងគឺត្រូវបានប្រើប្រាស់បន្ទាប់អំពី preposition ណាបន្ទាប់ពី preposition គឺជា object នៃ preposition គឺវាដើរតួជា object គឺវាដើរតួជាកម្មបទនៃ preposition អញ្ចឹងចំណាំថានាមឬក៏សព្វនាមបងប្អូនដឹងហើយពាក្យថានាមមានន័យទៅជាឈ្មោះគេភាសាខ្មែរយើងបងប្អូនខ្លះក៏អត់យល់ទៀត noun នឹងស្អីគេហើយ pronoun នឹងស្អីគេនាមនឹងមានន័យថាគឺជាឈ្មោះឬក៏វត្ថុធាតុអីនេះមួយក៏ឲ្យឈ្មោះតានាមហើយ pronoun នោះគឺអ្វីណាដែលជំនួសឲ្យនាម pronoun នោះជំនួសឲ្យនាមភាសាខ្មែរយើងថាសព្វនាមជំនួសឲ្យនាមជំនួសយ៉ាងម៉េចគាត់នាងពួកគេពួកគាត់អានឹងគឺជាប្រភេទនៃ pronoun ជំនួសឲ្យនាមបាទអញ្ចឹងគឺគេចង់បញ្ជាក់ថាម៉េចនាមហើយនឹង
Sapanium ឬក៏ច្រើនហ្នឹងគឺត្រូវបានប្រើប្រាស់បន្ទាប់ពី preposition ហើយកាលណាប្រើប្រាស់បន្ទាប់ពី preposition វាគឺជាកម្មបត្តិនៃ preposition កាលណាដើរបន្ទាប់វាដើរបន្ទាប់ពីពួក preposition វាដើរតួជាកម្មបត្តិនៃ preposition តោះណាបងប្អូនបាទឥឡូវ position of preposition position នឹងប្រែថាទីតាំងណាបងប្អូនទីតាំងឬក៏មុខងារទីតាំងយើងដាក់នាមនៅត្រង់ណាណាអញ្ចឹង positions of preposition គឺមានន័យថាទីតាំងនៃ preposition អញ្ចឹងវាមានច្រើនណាខ្ញុំយកថ្ងៃនេះមកបាន2ចំណុចតែថ្ងៃទៅមុខទៀតខ្ញុំនឹងបរិញ្ញាបងប្អូនដាក់ពីរបៀបមួយយ៉ាងម៉េចខ្លះក្នុងការសិក្សាពី preposition ណាបាទអញ្ចឹងសង្ឃឹមបងប្អូនជឿជាក់ថាបងប្អូននឹងអាចតាមដានហើយយល់នៅក្នុងមេរៀននេះបាទអញ្ចឹង stand before its object ទី1នេះទី1គឺ preposition ហ្នឹង stand គឺមានន័យថាឈរឬក៏ស្ថិតនៅណាស្ថិតនៅពីមុខ its object គឺមានន័យថាកម្មបត្តិផ្ទាល់របស់ខ្លួនទី1គឺឈរនៅពីមុខកម្មបត្តិផ្ទាល់របស់ខ្លួនឧទាហរណ៍ថាម៉េច I gave the book to Dara I gave the book to Dara ឃើញណា stand before its object object ហ្នឹងគឺមានន័យថាម៉េច the book ហ្នឹងមានន័យថាឲ្យគេឲ្យសភៅ object គឺមានន័យថាអ្វីណាដែលគេធ្វើអំពើទៅលើវាណាអាហ្នឹងគឺឲ្យឈ្មោះថា object ឯងគឺកម្មបត្តិណាបាទអញ្ចឹង I gave the book to you អញ្ចឹង to នេះឃើញទេបងប្អូន stand before its object គឺមានន័យថាវាឈរនៅពីមុខ object នេះ the book នេះមានន័យថា object កែវនឹងកិរិយាសព្ទអាហ្នឹងគឺជាប្រយោគ past tense ណាបងប្អូនខ្ញុំបានឲ្យណា I gave the book ខ្ញុំបានឲ្យសភៅហ្នឹងទៅ Dara to Dara បាទអញ្ចឹងបងប្អូនឃើញ the book ឯង the book ដើរតួជា object ហើយ to នេះដើរតួជា preposition អានេះក៏ឲ្យឈ្មោះថា object ណាបងប្អូនអានេះ object អានេះ prep បាទអានេះ preposition អញ្ចឹង to នេះក៏ឲ្យឈ្មោះថា preposition preposition គឺទី1គឺដើរតួនៅពីមុខ object ណានៅពីមុខ object នៃកិរិយាសព្ទមួយទៀត she will go with you she will go with you អញ្ចឹង with នេះគឺគេឲ្យឈ្មោះថា preposition go នេះគេឲ្យឈ្មោះថាកិរិយាសព្ទអញ្ចឹង she will go with you ឃើញ stand before its object ទេបងប្អូនបាទអញ្ចឹង with ហ្នឹងគេឲ្យឈ្មោះថាពួក preposition she will go with you តោះណាបាទI will buy a bike for you I will buy a bike for you បាទអានេះគឺ a bike ហ្នឹងក៏ឲ្យឈ្មោះថា object for ហ្នឹងក៏ឲ្យឈ្មោះថា preposition ឃើញវានៅបន្ទាប់ទេបងប្អូនវានៅបន្ទាប់អំពី object ខាងមុខវា I will go with she will go with you I will buy a bike for you ខ្ញុំនឹងទិញកង់អាពាក្យ I will buy a bike for you ខ្ញុំនឹងទិញកង់មកគ្រឿងឲ្យអ្នកឯងទិញកង់ឲ្យទៅខំរៀនខំសូត្ររបស់នៅតាមស្រុកខ្សែបានកង់សុវ័យចិត្តណាបងប្អូនចាំបាច់ដូចបងប្អូនអ្នកមាននៅតាមទីក្រុងឯងនៅតាមទីក្រុងឲ្យទៅបានរៀនបានសូត្របានអីទៅឪពុកម្ដាយគាត់អ្នកទូទៀតក៏ទិញឡានឲ្យតែសម្រាប់អ្នកស្រែមិនបាច់មានដល់ឡានដល់អីទេគាត់ទៅបានអាកង់កាចាស់មួយជិះទៅរៀនឲ្យតារៀនបានម្ដាយទិញកង់ឲ្យជិះមួយទៅរៀនគូសុវ័យចិត្តមែនតើខ្ញុំនៅពីដើមខ្ញុំរកតកង់ជិះមួយមិនបានទេបងប្អូនរកកង់ជិះមិនបានទេអញ្ចឹងណាបាទអញ្ចឹង I will buy a bike for you ខ្ញុំនឹងទិញកង់មួយគ្រឿងឲ្យអ្នកឯងបាទបងប្អូនមើលទី2ម្ដងណាអានេះគឺទីតាំងនៃការប្រើប្រាស់ preposition ទី2ហ្នឹង stand at the end of the sentences stand at the end of the sentences ទី2ហ្នឹងមានន័យថាវាឈរណាវាឈរនៅខាងចុងនៃប្រយោគអញ្ចឹងចំណុចទី2គឺ preposition ទីតាំងរបស់វាគឺវាឈរនៅខាងចុងនៃប្រយោគឧទាហរណ៍ថា here is the watch that you ask for here is the watch that you ask for មានន័យថាម៉េចមានន័យថានេះគឺជាហីគេនៅនេះគឺជានាឡិកាដែលអ្នកឯងស្នើសុំ ask for នោះស្នើសុំ here is the watch that you ask for នេះគឺជានាឡិកាឬក៏ទីនាឡិកានៅទីនេះដែលអ្នកឯងសួររកឬក៏ស្នើសុំ ask for ប្រែទៅសួររកក៏បានទី2ប្រែទៅស្នើសុំក៏បានដែរ watch នេះដើរតួជា noun ប្រែថានាឡិកាបើកិរិយាសព្ទប្រែថាមើល
โดย Human Rights Watch អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch អង្គការឃ្លាំមើលសិទ្ធិមនុស្សចឹង voice នេះគឺដើរតួជា noun ប្រែថានាឡិកា here នេះគឺជា adverb ណាបងប្អូន he is the voice that you ask for ឃើញបងប្អូនឃើញពាក្យ for ណា for នៅខាងចុងណាត្រូវគោលការណ៍របស់គេទី2នេះគឺជាគោលការណ៍មួយដែលនិយាយពាក់ព័ន្ធជាមួយនឹងthe end of the sentences គឺវានៅខាងចុងនៃប្រយោគគឺយើងត្រូវប្រើប្រាស់ preposition បាទមួយទៀត what are you looking at what are you looking at តើឯងកំពុងកលេចមើលអីតើឯងកំពុងមើលអី looking at ប្រែថាមើលណាមើលអីចឹង at នេះគឺឲ្យឈ្មោះថា preposition ឃើញទេវានៅខាងចុងនៃកិរិយាសព្ទទេបងប្អូនវានៅខាងចុងនៃប្រយោគណា what are you looking at តើឯងកំពុងរកអីហ្នឹង looking ហ្នឹងប្រែថាមើល looking at ប្រែថាកលេចមើលឬក៏ look at ប្រែថាសម្លក់សម្លឹងក៏បានដែរសម្លក់សម្លឹងមើលអីហ្នឹងឃើញ at នៅខាងចុងហ្នឹងបងប្អូនឃើញ at នៅខាងចុងហ្នឹងអាហ្នឹងគឺជាគោលការណ៍ជាទីតាំងនៃការប្រើប្រាស់ preposition អូខេអញ្ចឹងប៉ុណ្ណឹងចុះហើយសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសហើយ complete note ហើយរៀនកំណត់ហើយបងប្អូនរៀនបង្កើតប្រយោគបងប្អូននឹងបកកែវេយ្យាករណ៍បាទអូខេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ